Highlander ឆ្លងអគិសនីឆេះអល់ប្រជាពលរដ្ឋនាំគ្នាជួយពន្លត់ករណីភ្នាក់ផ្អល់មួយបានកាត់ឡើងគណៈរជន Highlander មួយគ្រឿងកំពុងបបបស្រាប់តែតែកង់លោតចុះពីរជន់និងមានផ្សែងហុយចេញពីម៉ាស៊ីនរជន់ផ្អល់ដល់ប្រជាពលរដ្ឋនាំគ្នាជួយពន្លត់ករណីនេះបានកើតឡើងកាលពីវេលាម៉ោង4រសៀលថ្ងៃទី16ខែកញ្ញាម្សិលមិញនៅចំណុចផ្លូវជាតិលេខ1ស្ថិតក្នុងភូមិកុកគីឃុំកុកគីស្រុកគៀនស្វាយខេត្តកណ្ដាលសាក់សីឃើញហេតុការណ៍បានឲ្យដឹងថារថយន្តមួយគ្រឿងខាងលើម៉ាក Highlander មានពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2L4115 បើកបោទិសដៅពីអ្នកលឿងទៅភ្នំពេញគណៈមកដល់ចំណុចកាត់ហេតុស្រាប់តែអ្នកបើកបោលោតចុះពីរថយន្តហើយរួចក៏មានផ្សែងហុយចេញពីម៉ាស៊ីនរថយន្តដោយឃើញបែបនេះប្រជាពលរដ្ឋក៏នាំគ្នាយកបំពង់បាញ់ពលុតតាន់ពេលលោកវិញកុសលនៃពលរដ្ឋបាលខុំគូគីបាននិយាយថាអ្នកបើកបោរថយន្តមានឈ្មោះកុសលពិសីភេទប្រុសអាយុ32ឆ្នាំមានតួនាទីជាមន្ត្រីនគរបាលជាតិក្រោយកាត់ហេតុម្ចាស់រថយន្តបានជួលរថយន្តស្ទូចយកទៅជួសជុលដោយខ្លួនឯង